តើបងប្អូនដឹងទេហេតុអ្វីបានជាអាជីវកម្មមួយចាំបាច់មានកិត្តិនាមឬក៏កេរ្តិ៍ឈ្មោះឬក៏ branding ល្បីល្បាញសម្បីតែបុគ្គលដែលរស់នៅក្នុងសង្គមក៏ដូចគ្នាហេតុអ្វីបានជាបុគ្គលទាំងអស់គ្នាគឺចង់បាននូវកិត្តិនាមឬក៏កេរ្តិ៍ឈ្មោះឬក៏ personality របស់យើងមានភាពល្បីល្បាញបងប្អូនដឹងទេ10%នៃមនុស្សដែលមានលំដាប់ខ្ពស់ឬក៏គេថា top 10 of people គឺគាត់អាចរកបានចំណូលខ្ពស់រហូតដល់90%ហើយនេះមិនថាអាជីវកម្មមិនថាបុគ្គលឬក៏យើងទាំងអស់គ្នានោះទេគឺតែងតែចង់បាននៅដែលមានកិត្តិនាមល្អប្រសើរគឺដើម្បីបាននៅអ្វីដែលយើងចង់បានឬក៏លទ្ធភាពនៃអ្វីដែលយើងចង់ទៅរកងាកទៅរកអាជីវកម្មហេតុអ្វីបានជាអាជីវកម្មទូទៅយើងចាំបាច់ត្រូវតែធ្វើឲ្យអាជីវកម្មរបស់យើងមានកិត្តិនាមមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងទីផ្សារដែរឬទេมันមានអាជីវកម្មណាមួយដែលរីកចម្រើនហើយមានប្រាក់ចំណូលរកបានច្រើនសម្រាប់ម្ចាស់អាជីវកម្មដោយពួកគេមិនមានកិត្តិនាមល្បីល្បាញនោះទេពួកគេត្រូវតែមានកិត្តិនាមឬក៏ branding របស់គេត្រូវតែមានភាពល្បីល្បាញតើភាពល្បីល្បាញនេះវាផ្ដល់នៅអត្ថប្រយោជន៍អ្វីសម្រាប់អាជីវកម្មវាប្រកាសជាផ្ដល់នៅអត្ថប្រយោជន៍ជាច្រើនមកកាន់អាជីវកម្មរបស់យើងហើយនេះបានអាជីវកម្មទូទៅគេព្យាយាមប្រឹងប្រែងទៅលើការធ្វើទីផ្សារគេព្យាយាមប្រឹងប្រែងទៅលើការលក់ហើយនឹងព្យាយាមរក្សានៅកិត្តិនាមនិងភាពល្បីល្បាញរបស់ brand នេះអាជីវកម្មរបស់ពួកគេងាកមកកាន់ភាពតខ្លួនរបស់យើងវិញពេលណាដែលយើងមានអត្តមភាពពេលណាដែលយើងមានកិត្តិនាមល្បីល្បាញអ្វីដែលយើងចង់បានវានឹងបាននៅភាគរយខ្ពស់ហើយនេះដើម្បីក្លាយទៅជាមនុស្សដែលមានភាពល្បីល្បាញឬក៏ដើម្បីក្លាយជាមនុស្សម្នាក់ត្រូវបានគេទទួលស្គាល់បងប្អូនត្រូវតែស្វែងយល់អំពីអ្វីអំពីជំហានបែបណាដែលធ្វើឲ្យខ្លួនរបស់យើងក្លាយទៅជាបុគ្គលដែលមានអត្តមភាពឬក៏មានកិត្តិនាមនៅក្នុងវិស័យណាមួយមនុស្សម្នាក់ៗជឿទៅតែងតែឆ្លងកាត់ពីមនុស្សធម្មតាបើន័យថាពីមនុស្សធម្មតាដូចគេដូចឯងរហូតទៅដល់មនុស្សដែលមានកិត្តិនាមខ្ពស់ពីមនុស្សធម្មតាដើម្បីរហូតដល់ក្លាយទៅជាមនុស្សដែលមានកិត្តិនាមខ្ពស់យើងត្រូវតែប្រែខ្លួនរបស់យើងពីមនុស្សធម្មតាចាប់ដើមពីការដាក់កោដៅនៅក្នុងជំនាញណាមួយច្បាស់លាស់បន្តមកទៀតយើងត្រូវតែធ្វើខ្លួនឯងឲ្យក្លាយទៅជាមនុស្សដែលមានទីផ្សារមនុស្សដែលមានទីផ្សារគឺមនុស្សទាំងឡាយនៅក្នុងសង្គមគេមករកយើងគេមកពឹងពាក់យើងនៅក្នុងកិច្ចការណាមួយនៅក្នុងវិស័យណាមួយមិនថាយើងជាអ្នកធ្វើការងារឬក៏មិនថាយើងជាអ្នកមានជំនាញទៅលើកិច្ចការអ្វីមួយឬក៏យើងជាម្ចាស់អាជីវកម្មនោះទេយើងត្រូវតែប្រែក្លាយយើងពីសភាពធម្មតាទៅជាអ្វីដែលមានការទទួលស្គាល់គឺនៅក្នុងទីផ្សារមិនថាយើងជាបុគ្គលតខ្លួននោះទេយើងត្រូវតែធ្វើខ្លួនឲ្យក្លាយទៅជាមនុស្សដែលមានទីផ្សារពេលដែលមានទីផ្សារបានន័យថាបើសិនជាយើងអ្នកធ្វើការងារឲ្យគេចំណូលរបស់យើងក៏កើនឡើងតាមនោះដែរជំនាញរបស់យើងក៏ទទួលបាននៅជំនាញចំណូលខ្ពស់ដូចគ្នាបន្ទាប់ពីធ្វើជាមនុស្សដែលមានទីផ្សារបងប្អូនត្រូវតែធ្វើជាមនុស្សដែលគេពឹងពាក់បងប្អូនបានគេមករកបងប្អូនគ្រប់ពេលណាដែលគេចង់ទិញទំនិញអ្វីមួយពេលណាដែលគេចង់បានអ្វីមួយគេនឹកឃើញបងប្អូនមុនគេងាកមកបច្ចុប្បន្នភាពរបស់បងប្អូនតើបងប្អូនមានជំនាញអ្វីនៅក្នុងកិច្ចការរបស់បងប្អូនសប្តាហ៍តើបងប្អូនមានមុខរបរអ្វីឬក៏ផលិតផលអ្វីសេវាកម្មអ្វីនៅក្នុងកិច្ចការរបស់បងប្អូនសប្តាហ៍តើមានមនុស្សប្រមាណអ្នកដែលគេមកស្វែងរកបងប្អូនដើម្បីបំពាក់បងប្អូនជួយដោះស្រាយឬក៏បំពេញនៅផលិតផលឬក៏សេវាកម្មដើម្បីជួយពួកគេតើបងប្អូនអាចដឹងអំពីខ្លួនឯងដែរឬទេតើមានមនុស្សប្រមាណអ្នកដែលកំពុងតែមកស្វែងរកបងប្អូនហើយឈ្មោះរបស់បងប្អូនត្រូវបានគេស្វែងរកឃើញនៅក្នុង Facebook ក្នុង YouTube ឬក៏ក្នុង Instagram ឬក៏ក្នុង Google ឬក្នុងបណ្ដាញ Social Media ដែរឬទេបងប្អូនដឹងទេជាទូទៅមនុស្សបច្ចុប្បន្នគឺ 90% គឺធ្វើការនៅលើប្រព័ន្ធ Social Media Online ឬក៏ Internet ហើយនេះតើអាជីវកម្មរបស់បងប្អូនត្រូវបានគេស្វែងរកឃើញនៅក្នុង Internet ដែរឬទេតើឈ្មោះរបស់បងប្អូន
តើជំនាញរបស់បងប្អូនត្រូវបានគេស្វែងរកឃើញនៅក្នុង social media ឬក៏ប្រព័ន្ធអ៊ីនធឺណិតដែរទេបងប្អូនត្រូវដឹងថាប្រសិនបើគេព្យាយាមស្វែងរកបងប្អូននោះបងប្អូននឹងក្លាយទៅជាអ្នក expert អ្នកជំនាញប៉ុន្តែដរាបណាគេមិនទាន់រកស្វែងរកបងប្អូនឃើញទេបានន័យថាកិត្តិនាមរបស់បងប្អូននៅមានកម្រិតអាជីវកម្មរបស់បងប្អូននៅមានកម្រិតតែយើងត្រូវធ្វើដូចម្ដេចបងប្អូនបើសិនជាម្ចាស់អាជីវកម្មយើងត្រូវតែព្យាយាមផ្សព្វផ្សាយយើងត្រូវតែព្យាយាមធ្វើផែនការទីផ្សារនិងការលក់ឲ្យបានកាន់តែប្រសើរឡើងចុះបើយើងជាបុគ្គលតខ្លួនគឺយើងត្រូវតែព្យាយាមអភិវឌ្ឍជំនាញរបស់យើងហើយធ្វើឲ្យគេទទួលស្គាល់ពេលនោះពេលណាដែលគេត្រូវការអ្វីមួយគេនឹងរនឹកយើងមុនគេមិនថាដែលយើងនៅក្នុងវិស័យនៅក្នុងតំបន់ក្នុងប្រទេសណានោះទេយើងមិនចាំបាច់និយាយទៅដល់ជុំវិញពិភពលោកក៏បានដែរប្រសិនបើបងប្អូនអាច cover នៅក្នុងតំបន់ដែលបងប្អូនកំពុងតែរស់នៅវាជាការប្រសើរជាអត្ថប្រយោជន៍វាជាជំហានទីមួយដែលបងប្អូនត្រូវធ្វើបើបងប្អូននៅក្នុងវិស័យណាមួយបងប្អូនចាំបាច់ត្រូវដែរពេលដែលគេចង់រកអ្វីមួយគេបើពេលដែលគេចង់ទិញពេលដែលគេចង់បំពាក់គេនឹងឃើញឈ្មោះបងប្អូនមុនគេឧទាហរណ៍ថាខ្ញុំសួរសំណួរទៅកាន់បងប្អូននៅក្នុងវីដេអូនេះបងប្អូនអាចឆ្លើយនៅក្នុង comment ឬក៏ការចែករំលែកនៅក្នុងវីដេអូនេះបានបងប្អូនអាចឆ្លើយមកខ្ញុំនឹងមិនឆ្លើយនៅក្នុងវីដេអូនេះទេខ្ញុំទុកសំណួរនេះឲ្យបងប្អូនឆ្លើយចំពោះបងប្អូនណាដែលបានមើលវីដេអូមួយនេះបើសិនបើបងប្អូនចង់ញ៉ាំកាហ្វេតើបងប្អូននៅឃើញហាងណាមុនគេសំបងប្អូនឆ្លើយខ្ញុំនឹងមិនឆ្លើយទេបើសិនជាបងប្អូនចង់ទិញខោអាវតើបងប្អូនចង់ទិញនៅហាងណាមុនគេប្រសិនបើបងប្អូនចង់ចាក់សាំងម៉ូតូឡានរបស់បងប្អូនយានជំនិះរបស់បងប្អូនតើបងប្អូននឹងជ្រើសរើសកាសាំងមួយណាមុនគេប្រសិនបើបងប្អូនចង់ផឹកភេសជ្ជៈណាមួយតើបងប្អូននឹកឃើញភេសជ្ជៈ branding មួយណាមុនគេប្រសិនបើបងប្អូនចង់ទៅលេងដំណើរកំសាន្តណាមួយតើបងប្អូនចង់ទៅលេងខេត្តណាមុនគេសូមឆ្លើយសំណួរទាំងអស់នេះនៅក្នុងវីដេអូមួយនេះខ្ញុំនឹងមិនឆ្លើយនោះទេចំពោះតារាចម្រៀងតារាភាពយន្តតើបងប្អូនស្គាល់តារារូបណាមុនគេបងប្អូនអាចឆ្លើយបានចំពោះក្រុមហ៊ុនអន្តរជាតិទៅលើផលិតផលដែលល្បីទៅលើទូរស័ព្ទដៃតើបងប្អូននៅឃើញទូរស័ព្ទដៃណាមុនគេចំពោះហាងនំភីហ្សាហើយនិង Hamburger តើបងប្អូននៅឃើញហាងណាមុនគេចំពោះតែគុជតែបៃតងឬក៏យានជំនិះធ្វើដំណើរតើបងប្អូននៅឃើញក្រុមហ៊ុនណាមុនគេបងប្អូនអាចឆ្លើយសំណួរជាច្រើននេះនៅក្នុងវីដេអូនេះបានទៅតាមអ្វីដែលបងប្អូនអាចឆ្លើយបានខ្ញុំជឿជាក់ថាពេលដែលខ្ញុំសួរសំណួរទាំងអស់នេះទៅកាន់បងប្អូនមិនឃើញនៅឃើញចម្លើយរៀងៗខ្លួនមិនមែនបងប្អូននៅឃើញដូចគ្នានេះទេប៉ុន្តែបងប្អូននឹងឃើញរៀងៗខ្លួនទៅតាមបទពិសោធន៍ដែលបងប្អូនធ្លាប់ដឹងនៅក្នុងសង្គមខ្ញុំសួរថាហេតុអ្វីបានជាអូថខ្ញុំសួរថាពេលដែលបងប្អូនចង់ញ៉ាំកាហ្វេតើបងប្អូនស្គាល់ហាងណាមុនគេហេតុអ្វីបានបងប្អូនស្គាល់ហាងនោះពីព្រោះថាហាងនោះមានកិត្តិនាមល្បីល្បាញនៅក្នុងស្រុកក្នុងតំបន់របស់យើងចុះហេតុអ្វីបានជាអាជីវកម្មហាងកាហ្វេមួយនោះមានកិត្តិនាមល្បីល្បាញនៅក្នុងទីផ្សារដែលធ្វើឲ្យមនុស្សម្នាជាច្រើនស្គាល់គឺគេព្យាយាមចាប់ដើមពីហាងកាហ្វេធម្មតាទៅជាហាងកាហ្វេដែលមានគេស្គាល់ក្នុងទីផ្សារហៅថាហាងកាហ្វេដែលគេនឹកឃើញមុនគេនៅពេលដែលគេចង់ទិញរហូតដល់ហាងកាហ្វេជាប់ចំណាត់ថ្នាក់ Top 10ដែលគេនឹកឃើញចង់ទិញចង់ប្រើប្រាស់ចង់ភ្លក់ដោយស្វ័យប្រវត្តិនៅពេលដែលគេចង់ញ៉ាំកាហ្វេហើយនេះអាជីវកម្មរបស់នោះគឺគេបានប្រឹងប្រែងទៅលើការធ្វើប្រតិបត្តិការទីផ្សារការលក់ការផ្សព្វផ្សាយហើយនឹងគេបំពេញនៅតម្រូវការរបស់អតិថិជនតាមរយៈគុណតម្លៃសេវាកម្មគុណភាពនិងការទទួលខុសត្រូវងាកមកការផ្ទាល់ខ្លួនរបស់យើងវិញក៏យើងអាចដើរលំនាំទៅដូចស្ដៀងនឹងអាជីវកម្មល្បីល្បីឬក៏បុគ្គលល្បីល្បីគេហៅថាបុគ្គល Top 10ព្រោះបុគ្គល Top 10គឺគេរកចំណូលបានខ្ពស់
mình tha kia chia đào ra dùm riêng, mình tha chia cái lạc ở tốt, mình tha chia nè expert nè khăn ông cảm thi ai mùi rồi cô nè expert nè khăn ông chùm nên nhờ vay nguyên tì Pena đại dương chắc đàm bì bởi cô thông đá thì chưa bởi cô là miễn tiếp xa là chưa bởi cô là xoay rộng môn kê nè khăn ông internet, xoay rộng môn kê nè khăn ông ca lụa xoay rộng môn kê khăn ông ca rô xoay cam ở hồ đó khai thì chưa bởi cô đại kì tục chất kì pinh chất dương thở trái áp vật luôn rồi bảo dương là hố tập đo chùm nơi cầm bùl vì chỉ lùm nôm đôi khi nữa rồi viên thiệp bậc cô tọc luôn nâng lùm nôm này ca thuê chịu cảm tổ toàn tha rồi biết này ca thuê chịu cảm cứ dương thở trái miền phần cao cho bà loa nông ca thuê tiếp xa để xa nơi côn lấy và là tập hò rồi cô sử bà cam rồi bảo dương thở cả nơi ai để chốn chìa và chám cho nơi chịu cảm chùm bù dương khuôn ai viên dương trời để chạp ràm lọc đô khuôn ai vì một đứa thông mà đá đại miên cô đai từ chi một đứa đại miên cái kia score là không tìm xa không bị sai rồi bao giờ hồ đọc bậc cô đại kê tục chất bậc cô đại kê pinh chất hồ đọc bậc cô đại khai từ chi bậc cô là bay na muối đại kê nằm rô dương cổ bê bởi liền ở đây ní chúng nói dạy khá nhầm lực lãng thẳng lứa đại nơi dây tha hay là với ban chi ở chi và cam kê chạm bách trong miền phim là bay miền phía chi phải phim rồi cô kết tận niệm rồi cô branding top 10 rồi cô branding đây là bay chừng kê rồi cô bộ cô hay là với ban chi bộ cô mà nẹt nẹt trong ban phim là bay cứ không này bạn nè vì vậy tha pe na đây cũng rất này đậm na con được phim chỉ vật bao nhiêu miền ca và xa lắm với sập giáng cô và xa lắm từ thành luôn ở đây ní cho bông ôn chi diêm upgrade luôn ấy vì mình thoáng đá thằng nửa đời miền đồng bài không tiếp xa để cái xoài rô chỉ nửa đời tục chất ban nửa đời chưa chạy rô đó nước đá kế ao đồng lại khu bông phật vì tiền tiền ở dương miền ca phần trái và ca tỏ su nó không kể ca tỏ ngọn nục hay miền cổ đào cho bà lúa cho lô cô ca muối để trầm trái đại lạc khăn mò chấm phục luôn ấy hay chấp đạo mà nó bọn biết được nông đồng nào chỉ bớt rồi cô sẽ cầm vào phía bên trong ngày chỉ trong cái đó không bị thô được không trong chàng lên được bên ấy cứ miên ăn tận ấy thắng lừa đại không ban ở chạy một lấy nông bỏ sai được căn bông ổn bớt sân bao bông ổn miên ở vây để trong chàng lên một căn bị thô này bông ổn ai cho luôn chạy một lấy bán đâm bay phía bên trong màn đó này xong chung bông ổn miên sau có bếp lõ hay năng chụp cháy không đồng nào chỉ bớt xong ở